ធ្វើនេះជាចំការដាំជំលូងជីវិតអ្នកស្រែចំការនេះដាំជំលូងតែរៀងដល់បងអើយដើម្បីនឹងហូចជុកនេះជួរត្រាក់គេមកជួរជួរៀបចាយលីងបងប្អូននឹងកាលបានដាំនេះមើលណាដីហូចជុកនេះឯចំការបងប្អូនណាណាអត់ភ្លៀងអត់អីដីដល់ហុចជុកវិញស្រែចំការបងប្អូនតស៊ូគិតថាក្តៅអត់គិតថាអីទេទៅពួយហ្នឹងតែអ្នកចំការស្រែនេះធ្លាប់ទៀងឲ្យមេសោះបងប្អូនដីឡើងហើយជុកដៅក៏ដៅ
Đây là một chút trắng. Con hơi chúc nữa ăn liệu kêu mà mì máu tròn đó là nữa hơi chút nữa đau rồi có đau bố các bạn ơi.